សូមគោរពទ្រង់អាយដាមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពរាប់អានខ្ញុំបាទសូមជូននៅនីតិយុត្តដឹងអំពីសុភាសិតនានាដែលខ្ញុំប្រកាសណាប្រមូលចងក្រងនិងធ្វើការពន្យល់នៃសេចក្តីតាមការយល់ដឹងរបស់ខ្ញុំប៉ុណ្ណោះប្រសិនបើមានការខុសឆ្គងដោយប្រការណាអីមួយសូមមេត្តាខន្តីអភ័យទោសនិងព្រមទទួលយកការរិះគន់ស្ថាបនាជាបន្ត ដើម្បីជាចំណេះដឹងចែកជូនដល់មិត្តអ្នកស្ដាប់គ្រប់គ្នានៅជីវិតពិភពលោកជាបន្តខ្ញុំសូមជូននូវសុភាសិតខ្មែរមួយលើកឡើងថាគោដំបៅខ្នងក្អែកហើររំលងរំសាយកន្ទុយជាសុភាសិតខ្មែរបុរាណដែលប្រជាពលរដ្ឋខ្មែរតែងនិយាយតគ្នានិងយកមកជាគ្រឿងឧបមាដើម្បីឆ្លើយតបនឹងព្រឹត្តិការណ៍ឬស្ថានភាពដែលត្រូវនឹងសាច់រឿង សាច់រឿងដែលសម្ដៅដល់នោះគឺជាទោសកំហុសដែលធ្លាប់បានប្រព្រឹត្តខុសហើយលាក់បាំងដើម្បីលាក់បាំងការពិតនោះគេត្រូវកុហកជាបន្តបន្ទាប់ជាធម្មតាអ្នកដែលមានទោសកំហុសឬប្រព្រឹត្តខុសមានកិរិយាមិននៅស្ងៀមតែងរកទំនុកនានាដើម្បីបញ្ជាក់នូវការពិតនោះនៃប៉ុណ្ណេះគឺប្រៀបបាននឹងគោដំបៅខ្នង រីឯក្អែកហើររំលងសំដៅដល់ហេតុការនានាឬអ្នកណាមួយដែលដឹងរឿងឬមិនដឹងរឿងតែនិយាយឬធ្វើសកម្មភាពនានាដែលស្រដៀងនឹងការពិតដែលលាក់បាំងនោះចំណែកឯពាក្យថារំសាយកន្ទុយសំដៅដល់សត្វគោដំបៅក្នុងនោះរំសាយកន្ទុយនៃសេចក្តីត្រង់នេះសំដៅដល់អ្នកដែលប្រព្រឹត្តខុសមានសភាពរកកលភ័យអន្តះអន្តែងខ្លាចជាដើមសរុបសេចក្តីមក គោដំបៅខ្នងក្អែកហើររំលងរំសាយកន្ទុយសំដៅដល់អ្នកដែលប្រព្រឹត្តខុសតែងភ័យខ្លាចនឹងកំហុសរបស់ខ្លួនហើយព្យាយាមបិទបាំងកំហុសខ្លួននោះដោយឧបាយការកុហកពុះផលជាដើមសូមអរគុណ